សួស្តីបងប្អូនទាំងអស់គ្នាមាន fan fan ជាច្រើនគាត់ចង់ឲ្យនាងខ្ញុំចេញចែករំលែកច្បាប់ស្រូបទាញឡើងវិញដោយសារតែគាត់ថាអូយសាមុនខ្ញុំចែករំលែកទៅគាត់យល់បានច្រើនខ្លាំងមែនទែនអញ្ចឹងគាត់នឹកការចែករំលែករបស់នាងខ្ញុំអញ្ចឹងនាងខ្ញុំនឹងចេញមកជារឿយៗចាអញ្ចឹងសម្រាប់ថ្ងៃនេះចានាងខ្ញុំសូមចែកពីច្បាប់ស្រូបទាញយុគ9ចាអ្នកនរគ្នាធ្លាប់ដឹងធ្លាប់ឮមកយូរដែរហើយអំពីយុគ9អញ្ចឹងចង់ដឹងថាតើយុគ9និងយុគ8ខុសគ្នាបែបណាក្នុងការអនុវត្តច្បាប់ស្រូបទាញចាអញ្ចឹងឥឡូវខ្ញុំនឹងចែករំលែកពីវិធីសាស្ត្រធ្វើបែបណាឲ្យយើងអនុវត្តច្បាប់ស្រូបទាញបានផលក្នុងសម័យកាលយុគ9នេះចាចាំបន្តទៅច្បាប់ស្រូបទាញនៅតែដំណើរការជារហូតបងប្អូនមិនថាយុគប្រហែលទេគឺច្បាប់ស្រូបទាញនៅតែដំណើរការគ្រាន់តែអាចខុសគ្នាតិចតួចតែប៉ុណ្ណោះចាយុគ9គឺជាយុគភ្លើងយុគនៃបច្ចេកវិទ្យាចាអញ្ចឹងសម្រាប់ថ្ងៃនេះនាងខ្ញុំសូមចែក5ចំណុចដើម្បីអនុវត្តច្បាប់ស្រូបទាញឲ្យទទួលបាននូវលទ្ធផលក្នុងយុគ9ចាអញ្ចឹងទី1គឺភាពច្បាស់លាស់អ្នកទាំងអស់គ្នាត្រូវតែកំណត់នៅភាពច្បាស់លាស់នៃការចង់បានរបស់យើងថាយើងចង់បានអីសូមបែបច្បាស់ច្បាស់ចាអត់សូមបែបសពេចសពិលទេបងប្អូនយុគនេះគឺជាយុគច្បាស់លាស់យុគនៃការពិតអញ្ចឹងសូមបែបច្បាស់ច្បាស់សូមបែបឲ្យចក្រវាឡដឹងថាយើងចង់បានអីឲ្យច្បាស់ហើយចំនួនប្រមាណទៀតឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់បានចំនួនទឹកលុយមួយឆ្នាំចង់បានប្រមាណ5000ដុល្លារ10000ដុល្លារ50000ដុល្លារឬ100,000ដុល្លារចាឲ្យតែយើង set ឲ្យច្បាស់ថាយើងចង់បានប្រមាណចិត្តនេះចិត្តនៃបេះដូងរបស់យើងចង់បានប្រមាណហើយឲ្យវាសមាមាត្រនៅអ្វីដែលយើងអាចធ្វើដែរបងប្អូនកុំដាក់ជ្រុលពេកគេហៅថាលោភគេហៅថាលឹះចាអញ្ចឹងយើងដាក់មកល្មមដែលវាសមាមាត្រនឹងជីវិតរបស់យើងដែរចាតែសូមបែបច្បាស់ច្បាស់កុំសូមបែបច្រើនតែมันមានចំនួនកំណត់លក្ខណៈថាអឺឆ្នាំនេះខ្ញុំសូមលុយច្រើនច្រើនសូមឲ្យខ្ញុំរកលុយបានច្រើនច្រើនចាអញ្ចឹងអត់យកទេសូមច្បាស់ច្បាស់មកឆ្នាំនេះខ្ញុំរកលុយបាន5000ដុល្លារឬក៏50000ដុល្លារឬក៏100,000ដុល្លារចាតាមដែលយើងគិតថាអាចទៅរួចចាអញ្ចឹងសូមដាក់ចំនួនកំណត់ច្បាស់ច្បាស់ទី2ធ្វើការស្រមោស្រមៃដែលយើងហៅថាមโนនៅតែប្រើបានប្រយោជន៍បងប្អូនចាមโนនេះគឺយើងអត់ចោលទេគ្រាន់តែយើងធ្វើជារឿយរឿយតែកុំបង្ខំលក្ខណៈថាកុំមួយថ្ងៃមួយថ្ងៃគឺតែដេកមโนមโนមโนអត់ធ្វើអីណាចាយើងត្រូវតែធ្វើសកម្មភាពប៉ុន្តែយើងនិយាយចំពោះមโนសិនអញ្ចឹងចំណុចទី2រឿងមโนនេះគឺយើងអត់ចោលទេបងប្អូនអញ្ចឹងនៅពេលដែលយើងទំនេរពីការងារឬក៏មុនគេងឬក៏ភ្ញាក់ពីគេងយើងឆ្លៀតពេល5ទៅ10នាទីចាជាពិសេសគឺមុនគេងហើយនឹងពេលព្រឹកគឺជាពេលវេលាមាសប្រាក់ហើយបងប្អូនអញ្ចឹង5នាទី10នាទីហ្នឹងគឺយើងស្រមោស្រមៃនៅអ្វីដែលយើងចង់បានលក្ខណៈថាមិនមែនយើងស្រមៃថាយើងកំពុងតែខិតខំទៅយកវាទេតែយើងស្រមៃថាយើងទទួលវាបានហើយចាទទួលបានរួចរាល់ហើយចំនួនទឹកលុយប៉ុណ្ណឹងយើងទទួលបានរួចរាល់ហើយឃើញវានៅក្នុងដៃរបស់យើងឬក៏ក្នុងកុងធនាគាររបស់យើងឬក៏ក្នុងទូដៃរបស់យើងគឺយើងស្រមៃឃើញថាយើងបានរួចរាល់ហើយយើងចង់បានឡានយើងស្រមៃថាឡាននឹងយើងកំពុងតែបើកយើងកំពុងតែជិះហើយយើងចង់បានផ្ទះធំវិឡាធំយើងត្រូវតែស្រមៃថាយើងទៅកំពុងតែរស់នៅនៅក្នុងផ្ទះវិឡានឹងរួចរាល់ហើយចាគឺស្រមៃបែបយើងទទួលបានរួចរាល់ហើយយើងនឹងមានអារម្មណ៍ថាសប្បាយចិត្តធម៌ពលនៃអារម្មណ៍រីករាយមានក្តីសុខសប្បាយចិត្តនេះហើយគឺវា attract មកណាវានឹងស្រូបទាញនៅរឿងហ្នឹងមកឲ្យយើងចាចំណុចទី3លុបបំបត្តិការគិតអវិជ្ជមានចាជាពិសេសមាត់យើងនឹងឯងបងប្អូនហាមនិយាយពីអវិជ្ជមានជាដាច់ខាតកាត់ធ្វើមិនឲ្យអស់បើយើងត្រឡប់និយាយអវិជ្ជមានយើងត្រូវកាត់បន្ថយម្ដងបន្តិចម្ដងបន្តិចរហូតតតែអស់ចាហាមនិយាយនិងគិតបារម្ភភ័យខ្លាចភ័យព្រួយកង្វល់ខ្លាចអញ្ចេះខ្លាចអញ្ចោះក្រែងអញ្ចេះក្រែងអញ្ចោះកុំចាកុំលុបបំបត្តិចោលអស់ណាចាកុំព្យាយាមកុំនិយាយពាក្យដែលយើងមិនចង់បាននិយាយអ្វីដែលវាមិនទាន់កាត់ឡើងហើយរឿងនោះគឺជារឿងវិជ្ជមានទៀតគឺហាមដាច់ខាតអ្នកទាំងអស់គ្នាត្រូវតែលុបបំបត្តិឲ្យអស់ទី4បន្ទាប់ពីយើងលុបបំបត្តិអវិជ្ជមានចោលហើយយើងត្រូវតែបន្ថែមមកវិញនៅធម៌ពលវិជ្ជមានឡើងវិញចាអញ្ចឹងយើងបដូរពីការនិយាយពាក្យអវិជ្ជមានមកជានិយាយវិជ្ជមានវិញឧទាហរណ៍ថាយើងធ្លាប់តែលក់ដាច់យើងកុំនិយាយថាយើងលក់ដាច់យើងត្រូវនិយាយថាលក់ដាច់បើកភ្នែកមករីករាយសប្បាយចិត្តនិយាយពាក្យថាអូយថ្ងៃនេះលក់ដាច់ខ្លាំងណាស់ថ្ងៃនេះអតិថិជនច្រើនមែនទែនរៀបអត់តាន់ទេអូថ្ងៃនេះ order ចូលច្រើនមែនទែនរៀបអត់តាន់ទេចាតតរុនគ្នាមកជួយហើយគឺយើងនិយាយពាក្យដែរល្អល្អផ្ដល់ថាពលឲ្យយើងអូយគ្រប់ហើយចិត្តគ្រប់ហើយទីទៀតទៅមើលឡានហើយចាទីទៀតទៅទៅឃ្លាំងឡានទៅការ៉ាស់ឡានទៅមើលឡានថ្មីចង់ទិញឡានថ្មីឬមួយក៏ទីទៀតទៅមើលប្លង់វិឡាថ្មីអីចឹងណានិយាយរួមយើងព្យាយាមនិយាយពាក្យវិជ្ជមានជាមួយនឹងខ្លួនឯងផ្ដល់នៅថាមពលវិជ្ជមានល្អល្អដល់ខ្លួនឯងចាឆ្លោះកញ្ចក់មើលមកខ្លួនឯងតសើខ្លួនឯងអរគុណខ្លួនឯងផ្ដល់ធម៌ពលល្អល្អឲ្យខ្លួនឯងចាមាត់យើងមានតម្លៃណាស់អ្នកនរគ្នាកុំនិយាយពាក្យអវិជ្ជមានផ្ទុយមកវិញយើងត្រូវតែនិយាយពាក្យវិជ្ជមានស្រូបយករឿងល្អល្អចូលមកក្នុងជីវិតរបស់យើងតាមរយៈការនិយាយទី5គឺជាចំណុចដែលសំខាន់បំផុតអ្នកនរគ្នាយើងធ្វើរួចអស់ហើយមโนនិយាយអីអីអស់ហើយកោដៅមានអស់ហើយតែអ្វីដែលខ្វះមិនបាននោះគឺសកម្មភាពអូហូយឡើងចំណុចសំខាន់មែនទេបងប្អូនមិនមែនគ្រាន់តែអនុវត្តច្បាប់ស្រូបទីដល់ការស្រមោស្រមៃហើយដេកអត់ធ្វើអីទេចាគឺត្រូវតែមានសកម្មភាពជាដាច់ខាតសម័យនេះ អ្នកណាធ្វើអ្នកនឹងបានណាចាលទ្ធផលមកពិតពិតជាក់ស្ដែងលឿនលឿនតាមរយៈការធ្វើរបស់យើងអញ្ចឹងហើយទង្វើរបស់យើងត្រូវតែមានជាដាច់ខាតច្បាប់ស្រូបទាញក៏ត្រូវតែអនុវត្តការងារមុខរបរលក់ដូររកស៊ីក៏ត្រូវតែធ្វើដូចគ្នាដែរចាអញ្ចឹងបើសិនជាអ្នកនរគ្នាមិនទាន់មានមុខរបរការងារត្រូវចេញទៅរកមុខរបរចេញរកការងារធ្វើចាមានមុខរបរត្រូវខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យយើងលក់ដាច់ចារកវិធីសាស្ត្របែបណាដើម្បីពង្រីកការលក់របស់យើងឲ្យលក់កាន់តែកើនឡើងជាងមុនដើរឲ្យទាន់សម័យកាលបើយើងជាអ្នកធ្វើការក៏ខំប្រឹងធ្វើការឲ្យអស់ពីសមត្ថភាពធ្វើដោយក្តីស្រឡាញ់ដោយការពេញចិត្តធ្វើយ៉ាងណាដើម្បីទទួលបាននូវលទ្ធផលល្អអញ្ចឹងសកម្មភាពនេះគឺសំខាន់មែនទែនអញ្ចឹងបន្ទាប់ផ្សំពីការដែលយើងត្រូវមโนផងប្រូក្រាមផងអីផងហើយការអនុវត្តនេះគឺសំខាន់ណាស់បើមិនមានការអនុវត្តយើងដេកតែគិតដេកតែមโนក៏អត់បានផលអីដែរអញ្ចឹងការអនុវត្តគឺជារឿងសំខាន់ខ្លាំងមែនទែនចាកុំភ្លេចឲ្យសោះ5ចំណុចនេះអ្នកនរគ្នាធ្វើបានធានាឲ្យថាច្បាប់ស្រូបទាញនឹងធ្វើការឲ្យអ្នកនរគ្នាយ៉ាងលឿនជាទីបំផុត។